បនបាបនឹងមិនបាច់ទៅមើលជាតិមុខជាតិក្រោយទេញោម មើលតាំងភ្នែកយើងនឹងអ្នកខ្លះថាបនបាបពីហួសសម័យនឹងមកពីមើលអត់ឃើញអាត្មាថាមកពីយើងមើលតែចក្ខុយើងអត់មើលដោយបញ្ញាចក្ខុបើយើងមើលដោយបញ្ញាចក្ខុយើងរៀនពិចារណាតែបន្តិចមិនបាច់មើលជាតិមុខជាតិក្រោយទេមើលតែជាតិហ្នឹងឯងញោមបើបនបាបអត់មានមិនមែនមនុស្សមករោងបនឥឡូវនៅផ្ទះញោមទាវទាំងអស់ហ្នឹង100អ្នកជាងហ្នឹងមើលមុខមើលតែមុខក៏បានដូចនេះញោមមុខមករោងហ្នឹងដូចនេះមុខមុខដូចគ្នាមុខហើយសក់ដូចគ្នាសក់ហើយដៃជើងពណ៌សបោឲ្យដូចគ្នាទេយើងកុំតន់និយាយដល់សេចក្តីសុខផ្លូវចិត្តដែលមានម្នាក់ម្នាក់ឬក៏ទ្រព្យសម្បត្តិឬក៏យសសក្តនៈតួនាទីអ្វីខាងក្រៅយើងនិយាយតែរូបកាយមួយហ្នឹងក៏វាអត់ដូចគ្នាដែរខុសគ្នាទាំងអស់ហើយសួរម៉េចថាវាមិនដូចគ្នាថាមកពីពូជឯងសំមានដូចគ្នាណាអាខ្លះពីមុនមកសំអភ័យសំមេត្តាចិត្តសំណស្នាមញញឹមឲ្យគេទៅដល់កើតមកជាតិហ្នឹងមិនបាច់ចាំណលៀបក្រែមលៀបម្សៅក៏ស្អាតអាញឹមទៅក៏គេចង់មើលគេស្រឡាញ់គេចូលចិត្តអាខ្លះខំប្រឹងអាញឹមគេដែរផាត់ក្រែមអស់ចង់ពីរខ្លងអាញឹមមកដូចអូនម៉ូញហ្នឹងហើយអ្នកខ្លះទៀតគេសំអាពូជស្អាតពីមុនមកអាចិត្តគេស្អាតកាយគេស្អាតដល់ជាតិហ្នឹងកើតមកគេពេញលក្ខណៈទាំងអស់អាឯងនេះវាខ្វះបុណ្យកើតមកជាតិហ្នឹងខ្វះគ្រប់តែកន្លែងអាគេនោះគេអត់មានគូសផងចិញ្ចើមគេឡើងខ្វងអាឯងនេះគូសអស់ខ្មៅដៃ3នៅមួយខាងធំមួយខាងតូចមួយខាងវែងមួយខាងខ្លីទៀតហ្នឹងណាពូជខុសៗគ្នាស្រោចទៅតាមហេតុទៅតាមចរណៈនៃការប្រព្រឹត្តរបស់យើងយើងមើលតារូបកាយក៏មិនដូចគ្នាសេចក្តីសុខផ្លូវចិត្តក៏មិនដូចគ្នាអ្នកខ្លះមានទ្រព្យតែមានសេចក្តីទុក្ខផ្លូវចិត្តអ្នកខ្លះសុខផ្លូវចិត្តប៉ុន្តែក្រទ្រព្យអ្នកខ្លះសបោទាំងទ្រព្យសបោទាំងសេចក្តីសុខអ្នកខ្លះក្រទាំងទ្រព្យក្រទាំងសេចក្តីសុខអ្នកខ្លះមានទ្រព្យសបោញាតអ្នកខ្លះមានញាតអត់ទ្រព្យអ្នកខ្លះមានទ្រព្យតែអត់ញាតខ្ញុំឃើញវាខុសៗគ្នាដោយសារអីអាពូជវាសំពីមុនមកវាមិនដូចគ្នាណាដោយលោកយាយខ្លះចូលចិត្តទៅវត្តស្លៀកពាក់សកោសក់ប្រព្រឹត្តសេចក្តីល្អប៉ុន្តែអត់ចូលចិត្តឲ្យទៀនទេមកឡប់ឃើញព្រោះមកនៅវត្តតាំងអាយុ5ឆ្នាំហ្នឹងអាស្អីក៏ឃើញដែរហើយចឹងណយាយខ្លះទៅវត្តគេដែរប៉ុន្តែឲ្យតាអាចារ្យដាក់ក្បាលមេក្រូហោយាយអើយសង្កហៈអនត្តាមួយដែលធ្លាប់មកសុំសិលមួយយើងរាល់ថ្ងៃហ្នឹងឥឡូវគាត់ឈឺធ្ងន់ទៅវាស់3 4 10ធ្នេឥឡូវជួយគាត់ម្នាក់តិចម្នាក់តិចមកគ្រាន់តែលឺសោះអាចារ្យដាក់ប្រកាសមេក្រូតែជួយគេវះនឹងអ្នកតិចម្នាក់តិចកាល់គូតសិលសៀសៀសៀទៅរទៅរទៅរទៅសណាបាំងទៅសខ្លាចគេឃើញមុខអត់ចង់ឲ្យមិនឲ្យហ្មងហ្នឹងអាមកសុំសិលដែរមកធ្វើបន់តែប៉ុន្តែបើថារឿងឲ្យទៀនគាត់មិនខ្ចីចូលចិត្តមិនឲ្យហ្មងហ្នឹងអាកំណាញ់អាហ្នឹងបានតែមកជាតិហ្នឹងសុកផ្លូវចិត្តមានប៉ិននិយាយថាពីក្ររោព្រឹកខ្វះល្ងាចរល្ងាចខ្វះព្រឹកខោមិនខោអាវមិនអាវដាក់ស្អីក៏ខាតដាក់ស្អីក៏មិនចម្រើនហើយអ្នកខ្លះថារកស៊ីមិនចម្រើនមកពីវាល្ងងមិនមែនទេតែខ្វះបុណ្យដាក់មិនចម្រើនទេញោមមើលកូនអ្នកមានខ្លះរៀនចប់ដល់ដុកទ័រចប់ដល់បណ្ឌិតម៉ែឪមានទ្រព្យសម្បត្តិដាក់ទុនឲ្យវារកស៊ីអាកូនខ្លះដាក់ស្អីក៏អាលាយហើយវាមិនមែនល្ងងទេវាទៅរៀនដល់អង់គ្លេសដល់អាមេរិកប៉ុន្តែវាចេះដឹងដែរប៉ុន្តែវារកស៊ីស្អីក៏មិនចម្រើនទេដោយសារខ្វះអាពូជពីមុនមកវាឧបត្ថម្ភកំពៀវាផងហើយយាយខ្លះអត់ចេះអសកមកមួយទេបែកពីអាពតមកប៉ិនយាយនឹងដាក់ស្អីក៏ចម្រើនដែរដាក់ស្អីក៏ដុះដែរពូជរបស់គេពីមុនមកគេឧបត្ថម្ភកំពៀបើយើងរៀនពិចារណាតបន្តិចហើយយើងពិចារណាកំណើតជាមនុស្សនេះមិនបាច់ទៅមើលណាឆ្ងាយមើលតែកំណើតបានណាបើបុណ្យកុសលនឹងវាអត់មានបុណ្យនៃបាបវាអត់បែងចែកច្បាស់អញ្ចឹងទេណាម្នាក់ម្នាក់ច្បាស់ជាតដើមគ្នាទៅនៅដល់កន្លែងល្អទេមិនអញ្ចឹងញោមតាំងញោមតាំងអាត្មាមានអ្នកណាចង់មកកើតតកូលក្រខ្សត់អត់លំបាកនឹងដូចណែតកូលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីតកូលអុកញ៉ាឯកឧត្តមឧបនាយករដ្ឋមន្ត្រីស្រេចផែនដីអីអ្នកណាមិនចង់ទៅកើតនៅតំណឹងណាយាយណាអឺចង់បោះសបុតទៅនឹងដល់អស់ហ្នឹងប៉ុន្តែមិនបាទគេមិនអោយទៅថាពូជឯងវាត្រូវអត់បានទៅហើយដូចកូនញោមប្រុសញោមស្រីអីមានបោះសបុតមកប្រាប់យើងមុនថាម៉ែខ្ញុំមកពីជាតិមុនមកខ្ញុំមកពីនេះឥឡូវខ្ញុំសុំមកកើតជាកូនប៉ាខ្ញុំនៅភូមិនេះឃុំនេះពីមុនឥឡូវសុំបោះសបុតមកកើតមុនគេគាត់មានបោះសបុតមកហ៎មានប្រាប់យើងមុនទេអត់ទេគាត់អត់មានប្រាប់យើងមុនទេគឺមកដោយបុណ្យគេរៀបចំឲ្យហើយមិនបាច់ចាំប្រាប់មុនទេបាទអ្នកណាត្រូវទៅកន្លែងណាមកកន្លែងល្អកម្រិតណាមកឋានៈប៉ុណ្ណាអ្នកខ្លះកើតមកមិនទាន់ដឹងក្តីផងគេយកទៅបោះចោលក្នុងទឹកទលេអាខ្លះបកើតមកគេយកទៅចោលក្នុងពេទ្យទៅអាខ្លះធំដឹងក្តីគេឲ្យលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដតីទៅអាខ្លះកើតមកធំដឹងក្តីគេយកទៅធ្វើខ្ញុំនៅផ្ទះគេមួយជីវិតចឹងទៅពូជផ្សេងផ្សេងគ្នាទាំងអស់ញោមឃើញទេអាស្រ័យដោយសារកម្មជាហេតុតែហ្នឹងឯងយើងមិនបាច់ទៅមើលជាតិមុខជាតិក្រោយយើងមើលតាំងភ្នែកយើងសុខទុក្ខចម្រើនវិនិច្ឆ័យមានក្រល្អអាក្រក់ខ្ពស់ទាបគឺបែងចែកច្បាស់លាស់ពូជនៃបុណ្យកុសលនេះ អាអកុសលដូចគ្នាមិនបាច់ទៅមើលជាតិមុខជាតិក្រោយទេតាអ្នកណាប្រឡាក់ទៅដោយបាបហើយគ្មានជាតិក្រោយទេគឺបច្ចុប្បន្ននឹងមនុស្សនឹងដេកអត់លក់ទេអ្នកដតីមិនដឹងប៉ុណ្ណាសេចក្តីអាក្រក់នឹងវាលងបន្លាចយើងរហូតមែនទេយាយមែនទេញោមណាធ្លាប់លួចអាឡឹកគេទេពីនៅក្មេងបាទលោកអ្នកទេសធ្លាប់លួចអាឡឹកគេម្ដងបាទអាត្មានិយាយថាអាសេចក្តីអាក្រក់នឹងវាលងបន្លាចយើងពិតណាស់ញោមឯងកាលអាត្មានៅវត្តអាយុ5ឆ្នាំហើយលោកគ្រូយកទៅនៅវត្តហើយពេលមួយហ្នឹងតមើលល្ខោនផ្ទះតាហោជំនាន់ហ្នឹងណឆ្នាំ8ជាង90នេះតាហោហ្នឹងគាត់មានជាងគេមកភូមិសណ្ដោហ្នឹងព្រោះកូនគាត់រកស៊ីនៅភ្នំពេញពីដើមមកណាជាអ្នកមានចាត់ទុកថាដូចកដុំពីរមួយចឹងហើយថាពេលបនពេលទៀនមួយឆ្នាំគាត់ធ្វើម្ដងធំចឹងពេលមុនចូលឆ្នាំគាត់តែងជួលល្ខោនជួលយីកេអីល្ខោនខោលអីមកលេងកន្លែងគាត់ហ្នឹងមនុស្សពេញពេញចឹងហើយអាត្មានៅក្មេងៗគេលេងល្ខោននាំគ្នាដើរពីវត្តទៅមើលល្ខោនរហូតដល់ព្រឹកឡើងចិត្តភ្លឺអាល្ងិតល្ងិតចិត្តភ្លឺគេចប់ល្ខោនដើរមកវិញហ្នឹងវាឃ្លានហើយដល់ឃ្លានកាត់ចកាអាឡឹកតាហនក្បែរវត្តហ្នឹងនាំគ្នាបេះអាឡឹកគេស៊ីហើយបេះហើយចង្រៃទៀតអាណាខ្ចីខ្ចីស៊ីមិនកាត់ជន់មកគេចោលណាហើយដល់ពេលណញោមឲ្យលួចអាឡឹកគេម្ដងសោះប៉ិនរហូតទល់គ្នានឹងថ្ងៃហ្នឹងឲ្យតែទៅវត្តកលេចឃើញតាហនតាហនអត់តាន់ដាច់ចោលទេនៅដដែលឲ្យតែឃើញមុខតាហនឯងដាក់មុខចុះមកហើយជូនគាត់40ម៉ឺនណាហើយអារម្មណ៍ក្នុងចិត្តចេះនឹកឃើញតែអញលួចអាឡឹកតាហ្នឹងអញ្ចឹងឲ្យតែឃើញមុខគាត់មានអារម្មណ៍មួយអៀនខ្មាស់ហើយតាហ្នឹងគ្មានដឹងសោះគ្មានដឹងថាអាណាលួចអាឡឹកគាត់ទេប៉ិនអាណាអ្នកដឹងញោមណាអ្នកដឹងខ្លួនយើងណែអ្នកដឹងឲ្យញោមឯងចាំបាច់ទៅមើលជាតិមុខជាតិក្រោយអីអាបាបឯប៉ុនវាលងបន្លាចយើងគ្រប់ពេលទាំងអស់វាឲ្យសេចក្តីទុកឲ្យសេចក្តីខ្វល់ចិត្តឲ្យសេចក្តីមិនសនុកមកឲ្យយើងឲ្យសេចក្តីភ័យព្រួយមកឲ្យយើងហ្នឹងត្រឹមយើងធ្វើសេចក្តីអាក្រក់តូចប៉ុណ្ណឹងផងចុះទម្រាំយើងទៅប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដតីលួចឆក់ប្លន់កັບកេងប្រវាញ់វាយដំទាត់ធាក់កាប់ចាក់ចំណែនប្រច័នគ្នានេះជេរបចោដៀលថ្មេះបៀតបៀនបំភ្លៃការពិតឲ្យគេដល់នៅសេចក្តីទុក្ខវេទនាតើទំហំនៃសេចក្តីក្រៅកាហាយដែលយើងណែដឹងខ្លួនយើងនឹងតើយើងកើតសេចក្តីទុក្ខប៉ុណ្ណាយើងនៅមិនសុខប៉ុណ្ណាអញ្ចឹងអាបុណ្យហើយបាបនឹងយើងថ្លឹងថ្លែងពិចារណាខ្លួនយើងនឹងមិនបាច់ទៅមើលជាតិមុខជាតិក្រោយអញ្ចឹងយើងត្រូវខំប្រឹងចម្រើនទៅនៅសេចក្តីល្អរៀនលះសេចក្តីអាក្រក់ចេញពីក្នុងខ្លួនរបស់យើងហើយកុំឲ្យមើលឃើញប្រមាណនៃសេចក្តីអាក្រក់ហ្នឹងថាមានប្រមាណតិចបុណ្យហើយបាបនឹងយើងធ្វើតិចប៉ុន្តែផលអត់តិចទេបុណ្យបាបហ្នឹងមកឧទាហរណ៍ធ្លាប់ឧទាហរណ៍ដូចញាតិញោមណដាក់ស្រូវមួយគ្រាប់នៅលើដីស្រូវមួយគ្រាប់ដាក់នៅលើដីវាដោះចេញមកប្រហែលដើមញោមដោះមួយដើមប៉ិនអាមួយដើមហ្នឹងដល់ពេលវាបែកគុំទៅវាបានប្រហែលដើមវាបាន10ទៅ8ទៅ7ដបងយើងដាក់គ្រាប់នឹងស្រូវនឹងដីតែមួយគ្រាប់ទេហើយវាដោះដបងក៏វាដោះតែមួយដើមដែរប៉ិនយកអាមួយដើមហ្នឹងទៅដោតលើដីវាបែកចេញជា7 8ដើមហើយអា7 8ដើមហ្នឹងពេលដែលវាផ្លែមកវាមិនមែនផ្លែមួយគ្រាប់មួយដើមណាក្នុងមួយគួរញោមណាធ្លាប់ធ្វើស្រូវឯងមួយគួរស្រូវមានប៉ុន្មានគ្រាប់ដែលរាប់គួរស្រូវឯង86 87ទៅ120 115 86 87តិចញោមរាប់86 87ទៅ100ជាងហ្នឹងហើយអញ្ចឹងមានន័យថាឯងដាក់តែមួយគ្រាប់ប៉ុន្តែដល់ពេលវាដោះដោះមួយដើមដល់ពេលមួយដើមដោតលើដីវាដោះចេញ5 6ដើម7ដើមដល់អាមួយដើមហ្នឹងវាផ្លែ100គ្រាប់ជាងក្នុងមួយគួរហើយញោមពិចារណាមើល7 8គួរយើងគុណនឹងគ្រាប់ដែលយើងដាក់ទៅគឺវាច្រើនហួសវិស័យហ្នឹងហើយអញ្ចឹងអាពូជបាបហើយពូជបុតហ្នឹងគេឲ្យកណនាអញ្ចឹងហើយអាបុណ្យនៃបាបនេះកំណត់អត់បាននេះគឺអាស្រ័យលើកម្លាំងចិត្តយើងឧបមាដូចញោមទាវអាដាមធ្វើបុណ្យថ្ងៃហ្នឹងអញ្ចឹងថាបានប្រមាណថាអត់កំណត់កើតទេផ្លូវចិត្តអាដាមនិងលោកជំទាវជ្រះថ្លាបានកម្រិតប៉ុណ្ណាគឺបុណ្យកុសលចម្រើនតាមកម្រិតនៃសេចក្តីជ្រះថ្លារបស់យើងជ្រះថ្លាកាន់តែខ្លាំងបុណ្យបានកាន់តែច្រើននឹងក្នុងចិត្តប្រមាត់លោកថាអត់កំណត់បាននេះគឺអាស្រ័យផ្លូវចិត្តរបស់យើងយើងកើតទៅនៅបៃតិសោមនស្សរីករាយប្រកបព្រមដោយប្រសាទោមនោសញ្ចេតនានឹងទំហំនៃសេចក្តីជ្រះថ្លារបស់យើងផ្ដោតទៅនៅការឲ្យទាននឹងជ្រះថ្លាប៉ុណ្ណាអាចារ្យចាំហ៎អឺហ្នឹងអាបុណ្យនៃបាបហ្នឹងយើងកុំមើលឃើញថាវាមានប្រមាណតិចដោយព្រះមហាមោគលានអីវាយម៉ែវាយឪតែម្នាក់មកដបងបើហើយគ្រាន់តែគេវាយឯងនឹងរាប់ជាតិកើតមកជាតិណាក៏គេវាយដែរអាជាតិចុងក្រោយបានសម្រេចជាព្រះអរហន្តនៅរអត់រួចខ្លួនទេណាញោមចោលទាំង500វាយខ្ទេចម៉ត់ស្បែកហ្នឹងកាប់ខ្ទេចប៉ិនប៉ិនចុងអង្គប៉ហ្នឹងហើយណោកម្លាំងនៃកម្មហ្នឹងយើងកុំឲ្យមើលឃើញថាមានប្រមាណតិចនិយាយដើមគេតែម្ដងទេប៉ិនគេហែកគេឯង500ជាតិយាយខ្លះដូរស្បែកជើងតកណាត់គេយកតែម្ដងទេប៉ិនគេដើរដកស្បែកជើងឯងគ្រប់ទៅជាតិចឹងបើយាយខ្លះគាត់ថាកណាទំនាយហ្មងទៅប៉ុនណាបាត់ស្បែកជើងហ្នឹងមិនមែនទំនាយទេឯងពីជាតិមុនដឹងដើរដូររបស់គេអស់ប្រហែលគូដែរហ្នឹងហ่ะបើបាទ បាទជាតិហ្នឹងឯងទៅណាបាត់តែឯងយកគេគ្រប់គ្នាមិនបាត់ គាត់ថាមានជាក់ស្ដែងគាត់ថាយាយមួយគាត់ថាកណាដល់វាចង់ដឹងចង់ដឹងមើលពេកគាត់ថាថ្ងៃមួយកណាយកស្បែកជើងមកដាក់ដល់ក្រោមគូតមើលបាត់ទៀតអត់ដាក់ក្រោមគូតហើយគ្រាន់តែលោកទេមុនមកដល់អាចារ្យឲ្យក្រោកឈរសាពះលោកមកផ្លែគេទាញយកបាត់ទៀតហ្នឹងហ่ะអាត្មាថាអឺអាហ្នឹងកម្មច្បាស់កឡែតហ្នឹងហ่ะពីមុនមកឯងវាមិនដឹងដើរដូររបស់គេអស់ហ្មងគូមែនយាយខ្លះមិនយាយយើងណែណាយាយណាណៃនោះទេណាពេលគាត់ទៅពីទៅវត្តគាត់ពាក់អាស្បែកជើងតត្រួយចេកអាតស្លឹកចេកឯងប៉ិនដល់មកវិញដូររបស់គេអាថ្មីមកឲ្យអាចៅខ្លះថាយាយយាយឯងច្រឡំបែកជើងអឺចៅហើយអញចាស់ហើយអញមើលមិនឃើញចាស់មើលមើលឃើញមិនដូរតែអាថ្មីចឹងមិនដូរអាតែខ្សែចេកដូចគ្នាមិនដូររហតែអាថ្មីចឹងនឹងឯងពាក់ខ្សែចេកមកហើយដល់ពេលទៅវិញទៅអាថ្មីអើនិយាយលេងហ៎ញោមហ្នឹងហើយចឹងកម្មហ្នឹងវាឲ្យវាបាក់ទៅតាមហេតុដែលយើងប្រព្រឹត្តយើងខំព្យាយាមចម្រើនទៅនូវគុណធម៌និងសេចក្តីល្អក្នុងចិត្តហើយតបលៈហើយកិច្ចអត់រួចទេអ្នកណាដែលកិច្ចកម្លាំងកម្មនឹងរួច។